ចែកគ្នាមើលម្នាក់មើលស្រីម្នាក់មើលប្រុសអូខេជីបាមីបាមីសួស្ដីអីអរគ្នាខ្ញុំមុនលេងយេថ្ងៃនឹងយើងទៅខនសឺតបងជីនេះវិញយេមិនខ្លាញ់ណាបងបាត់ហុំណែគូអាយឡាញណឺ so hard ចាយ៉ាមានអរបាយចាមានអារម្មណ៍ថារំភើបពួកទីបានជួបបងជីនេះវិញបានជួប Jenny Michael ហើយបានជួប Jarvis ទៀតយ៉ាណាយើងមិនទៅមើលក្រាស់ខ្ញុំម៉ែតើមើលJenny Jenny ធ្លាប់ crash ខ្ញុំអញខ្ញុំ crash Jenny ច្រឡំហ្នឹងហើយអូតាំងយូរលងណាស់មកហើយសុបាយចិត្តមែនខ្ញុំ friend មានសង្សារទៅមានស្រីស្អាតទៅហើយយក best friend អីយ៉ាខ្ញុំ best friend ទៀតកុំស្រីចឹងតែចាំជួបគ្នានៅ passion concert ទាំងអស់គ្នា yesConcert. Yeah. Me, I'm coming to church. I'm excited. What the? Hello. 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 Hello.បងទៀតមើលថតចំមានការជួបគ្នាយូរមែនទេបាទបងតាំងណៃល្បីមកអរេណាមកចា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 គេក្មេងឯងណាចាស់ធ្វើមក KOL KOU ណាគេដែរអត់សមសោះបងឯងនៅស្អាតដែរសម្រាប់អូនមកថតចំ5លីត្រទេអត់មានការផ្លាស់ប្ដូរទេតែស្អាតហើយឲ្យយកញ៉ាំស្ទីងផ្កាខ្ញុំយកញ៉ាំស្ទីងផ្កាក្រហមហើយញ៉ាំស្ទីងអីផ្កាក្រហមទឹកទៅក្រហមវត្តតែខ្លាញ់អូខ្ញុំផឹកទៅពីបងអូយ៉ាងហ្នឹងໃສ່ស្រាញ់កាន់តែច្រើនបងអូខេអរគុណស្ទីងជាសិនស្រឡាញ់អាហ្នឹងបានហមចេញផឹកស្ទីងໃສ່ស្រឡាញ់អូខេហឡូហឡូហឡូតាໃສ່ស្អាតច្រើនអត់ថាធៀមអត់ស្អាតច្រើនអត់អូនស្អាតច្រើនអត់ឃើញតែបោះស្អាតអូកាបោះឃើញស្អាតច្រើនដែរបោះស្អាតអូតាំងឡើយតាំងឡើយមានអារម្មណ៍មិនដែរស្បាយមានអារម្មណ៍ដែរស្បាយចិត្តហ្មងខាងមកជួបគាត់3ឆ្នាំមកប្រូសង្ហាហ្មងមានអារម្មណ៍មិនដែរប្រូអឺមានអារម្មណ៍ថាសង្ហាអូកាសង្ហាមានសង្ហានៅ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 អូខេប្រកាស single មួយអូ singleJust by Rani Dara with the Byron Substick as the Oway. นี่เราไม่ได้สบายสบายอ่ะช่วยชดบ้านให้ยังเกย์ปีบองบองเวกก็ได้เหมือนกันฉันตัวเนี่ยฉันแปลเลยกันได้มั้ง Oh my God บาลาពេលដែលមកខនសឺតចឹងខ្ញុំដឹងអត់ជួយចិត្តរឿងមួយដឹងហ្នឹងគឺថាពេលដែលយើងចូលមកដល់ខាងក្នុងហើយយើងឈឺនោមហើយទប់ទឹកឈឺនោមណាបងសមូវមិនដឹងទេម៉ែណាត់ប្រូបាយធ្វើដូចបានឲ្យមើលចាំទៀតអត់ធ្វើដូចធ្វើដូចបានឲ្យមើលចាយយោនទៅក្នុងរូបភាពអញ្ចឹងខាងឆ្វេងគឺមិនទាន់មានមិនជួយទេអញ្ចឹងសូមយកតែនេះបានអរគុណខ្ញុំចង់ថាខ្ញុំព្រះរំលែងបងសាត្រាដែលសាងប្រាសាទមកព្រមក្នុងចិត្តបងប្អូនទាំងអស់គ្នាមកជួបបងប្អូនខាន concert គាត់សប្បាយសប្បាយ He's a funny guy Bye, baby. Bye. Yeah.
ស្រាប់ទៅវាហៀងតន់ជ្រាយប៉ុន្តែរឹងមាំanh mình xe là nỉ ai khen giống anh nỉ ai khen giống anh nỉ concert ไปเกตទៅหลังออกตลาดชาให้มันมาใช้เกียร์ทางบอดเกียร์นะบอมต่อไปจังยมตาจัดชอบบัดนี่ก็บ้านชัดต่อเลยนี Trong cầm tí bật So cool, so cool Dolly, Dolly behind Dolly, Dolly front Cấp sử dụng vậy mẹ Mùi xe bán lên, đi đúng không? Bác bán của intro là intro Nhưng vậy mẹ ăn được xe bán thay Chuyện play chết là Là chỗ luôn lại thôi Oh yeah Mẹ tỏ cái chuyện bán hóa nếu mẹ nở đâu Chuyện สบายคลังนะโอ้ยสเลยยมหลังโดนเนี่ยครับสเลยยมสบายจริงกะไรยมสบายยมสบายจริงเก้ยมใหญ่แม่นยมจังมาดังนั้นมาตาชอบดังแอร์ไม่แวะที่หนุ่มโอ้ยโอ้มันจังจังชาวสบายจังจังได้สบายครับโอเคกับอากอนเราลองเตี้ยเตี้ยเตี้ยไอ้บนนั่งสีซาเฉินแม่เราเรื่องสั้นๆเลยยงเพลงเนี่ยร้องมาสั้นๆโอ้ก้ามก้ามจังแบบท่าพักสติงใส่ร้านจุกนี่วิโรคอยพักสติงก่อนหลังครับประสาทสลังแต่หมดดอกใจเคลมเมอร์มาเนี่ยเมอร์ใส่เนี่ยมันพอใจเคลมเมอร์มาเนี่ยเมอร์ใส่เนี่ยมันพอเนี่ยฉันเนี่ยกำลังแม่เมย์นางเก๋เมอร์บนเล่นได้ปะราញោមចង់ប្រាប់ថាថ្ងៃលុយណាលុយដែរបងកាមេរ៉ាអត់ស្មោកាមេរ៉ាថ្ងៃមើលសែនមករេចរេចអស់កាអស់ស្មោបាយបាយបងបាយបាយវីដេអូមានប៉ុណ្ណឹងឯងចង់កុំភ្លេចជួយ like ជួយ share ទាំងអស់គ្នាអាយ៉ាតើណាទៀតសុបាយអូមអត់ដល់បងគេប្រាប់ថាមានកម្មវិធីតទៀតតែដឹងសុបាយឡើយយើងទៅមើលអូខេបាទមានអីនិយាយអត់មិនសែនជ្រាបចឹងគាត់និយាយអស់ហើយអូខេអូខេអរេម៉ែនេះមកពីឃើញមុខបងឯងគាត់អៀនខ្ញុំធ្វើបងអធិការមែនក៏បានបងអធិការថតនៅណាដឹងតែអែមងនិយាយមែនវីដេអូហ្នឹងទោះបីយកបានក៏ត្រូវតែយកបានគាត់ថាកាត់ដាក់ហើយគាត់ថាកាត់ដាក់ហើយអត់ទេអត់ទេគេលេងតែមកណែណែអូខេអូខេតែគេខលមកគេខលមកតាបងអរគុណណាមកការខ្ញុំនិយាយមែនគេខលមកក៏ខ្ញុំលែងខ្វល់ដែរព្រោះឲ្យបងឯងបានថតឲ្យខ្ញុំបាយបងដល់យក